ខ្ញុំបាទសូមគោរពលំអរកាយបាទលោកលោកស្រីនៃកញ្ញានិងពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទវេលានេះខ្ញុំបាទលើកយកនៅព័ត៌មានមួយមកជម្រាបជូនគឺជាព័ត៌មានសោកសៅផងដែរដោយសារយើងឃើញលោកយាយណយសំណាងដែលគាត់គឺជាវីរៈសិល្បករជួមុខបាទគាត់មានវ័យចំណាស់ហើយហើយនៅពេលនេះកំពុងតែធ្វើដំណើរតាមរថយន្តសង្គ្រោះបន្ទាន់ដើម្បីទៅព្យាបាលជំងឺកូវីដបាទអញ្ចឹងគាត់មានជោគវិជ្ជមានហើយបងប្អូនសូមបញ្ជាក់ថាក្នុងការធ្វើដំណើរនេះក៏មានកូនប្រុសរបស់គាត់គឺលោកវណ្ណស័កបាទដែលជួយដំណើរតាមផ្លូវក្នុងរថយន្តផងដែរអញ្ចឹងសូមប្រិយមិត្តទាំងអស់តាមដានស្ដាប់នៅក្រុមសាររួមដូចតទៅប្រិយមិត្តជាទីមេត្រីនៅមុននេះបន្តិចតារាចម្រៀងអតីតផលិតកម្មអមគឺលោកវណ្ណស័កដែលជាកូនប្រុសបង្កើតលោកយាយណយសំណាងក្នុងគណៈពេលនេះកំពុងតែធ្វើដំណើរតាមរថយន្តសង្គ្រោះបន្ទាន់បាទជាមួយនឹងម្ដាយដើម្បីទៅកាន់មន្ទីរពេទ្យបាទហើយក្នុងការធ្វើដំណើរនោះគឺថាមានការយំសោកនៅតាមផ្លូវក្នុងរថយន្តនោះផងដែរដោយសារគាត់ពិបាកចិត្តខ្លាំងពេកហើយក៏សូមបន់ស្រន់ឲ្យវត្ថុស័ក្តិសិទ្ធិបាទតាមជួយថែរក្សាលោកយាយណយសំណាងផងដែរបាទគាត់កូនគាត់បន់ថាអញ្ចឹងបាទគឺថាថែរក្សាមកខ្ញុំផងគាត់ចាប់ឆាប់ជាពីជំងឺនេះបាទហើយគាត់និយាយទាំងកំសត់ហើយបើគាត់ថាបន្ថែមទៀតថាបើថាចង់យកជីវិតគឺយកជីវិតខ្ញុំចោះបាទកុំយកតែជីវិតម្ដាយខ្ញុំបានហើយបាទគាត់ថាអញ្ចឹងបាទគឺស្រឡាញ់ម្ដាយណាស់បាទលោកវណ្ណស័កបាទបាទប្រិមត្តជាទីរាប់អានបាទនៅក្នុងនោះផងដែរបាទបើយោងតាមករណី Facebook លោកវណ្ណស័កបានបង្ហោះបានឲ្យដឹងថាបាទមិនគួរណាមានជំងឺអញ្ចឹងមកលើម៉ាក់ខ្ញុំនិងគ្រួសារខ្ញុំអញ្ចឹងសោះហេតុអីបាទទៅបាទលោកអើយអាណិតម៉ាក់ណាស់បាទសូមវត្ថុស័ក្តិសិទ្ធជួយតាមថែរក្សាម៉ាក់របស់ខ្ញុំឲ្យបានឆាប់ជាពីជំងឺនេះផងបាទខ្ញុំសុខចិត្តបាទធ្វើអីក៏ធ្វើដែរឲ្យតម៉ាក់បានជាបាទបានជាពីជំងឺនេះបាទហើយគាត់បន់ស្រន់ឲ្យបានឆាប់ជាសះស្បើយពីជំងឺកាចឆាវនេះគាត់ថាគាត់ស្រឡាញ់ម្ដាយគាត់ខ្លាំងប្រិមិត្តបាទហើយខ្ញុំគាត់ថាគាត់មិនដឹងជាធ្វើម៉េចទេនៅនិយាយអីក៏មិននិយាយកើតដែរថាវាគាំងអស់ហើយបាទមានតែពាក្យបាទអង្វរក៏ដល់វត្ថុស័ក្តិសិទ្ធិបារមីស័ក្តិសិទ្ធិឲ្យតាមជួយថែរក្សាម្ដាយគាត់គាត់ថាគាត់សុខចិត្តធ្វើអីគ្រប់យ៉ាងឲ្យតែម្ដាយបានជាហើយសូមឲ្យបងប្អូនយើងបាទជូនពរជូនជ័យឲ្យទៅដល់លោកយាយណយសំណាងផងឲ្យគាត់ឆាប់បានជានេះជាការបន់ស្រន់របស់លោកវណ្ណស័កបាទសូមឲ្យបងប្អូនយើងជួយពរជូនជ័យបាទដល់ម្ដាយគាត់នឹងគ្រូសាគាត់ឲ្យបានជាសះស្បើយពីជំងឺនេះផងចុះបាទគេថាសុខចិត្តលះបង់គ្រប់ច្រាប់យ៉ាងឲ្យតែជីវិតម្ដាយគាត់បាទនៅរស់តាមសម្ដីដែលគាត់បាននិយាយខ្ញុំសារនៃអត្តបទនោះប្រិមិត្តបាទនេះហើយទឹកចិត្តកូនបាទហើយម្ដាយគាត់ចឹងដែរស្រឡាញ់កូនខ្លាំងដូចគ្នាចឹងប្រិមិត្តសូមបញ្ជាក់ថាបន្ទាប់ពីមហាជនបានឃើញនៅវីដេអូនេះហើយបាទគ្រប់គ្នាគេថាខមមិនចូលទៅគេថាជួយបន់ស្រន់ដល់វត្ថុស័ក្តិសិទ្ធិសូមឲ្យលោកយាយបានឆាប់ជាសះស្បើយបាទហើយលោកយាយណយសំណាងគាត់កើតជំងឺ COVID-19 បាទនេះបើយោងតាមការបង្ហោះរបស់តារាញូប្រិមិត្តបានអញ្ចឹងជាព័ត៌មានមួយដែលយើងក្រៀមក្រំទាំងអស់គ្នាផងដែរព្រោះថាមិនចង់ឲ្យជំងឺនេះកើតទៅលើបុគ្គលណាម្នាក់ទេបាទហើយរូបខ្ញុំបាទជាអ្នកអានអត្ថបទក៏សូមបន់ស្រន់បាទគុណបារមីស័ក្តិសិទ្ធិហើយគុណបុណ្យដែលខ្ញុំបានសាងទាំងពីជាតិមុនទាំងជាតិនេះបាទសូមឲ្យបងប្អូនយើងជាសះស្បើយទាំងអស់គ្នាបាទកុំឲ្យមានជំងឺនេះមកបៀតបៀនហើយជាពិសេសគឺលោកយាយណយសំណាងតែម្ដងសូមឲ្យលោកយាយបានជាសះស្បើយបាទអាយុយឺនយូរបាទជាវីរៈសិល្បកររស់នៅមើលថែទាំកូនចៅបន្តទៀតបាទខ្ញុំសូមរំលឹកឡើងវិញព្រោះអីគាត់ជាគ្រូបាទខ្ញុំហៅគាត់ជាអ្នកគ្រូទៅចុះព្រោះខ្ញុំធ្លាប់ស្ដាប់សំនៀងគាត់បាទការសម្ដែងជាល្ខោនបាសាក់ជាយីគេបាទជាអាយ៉ៃរឿងជាមួយនឹងលោកប្រម៉ាញលោកឈិនឈៀងលក្ខនឹងលក្ខបាទវីរៈសិល្បករយើងចំនួនជើងចាស់តាំងពី79មករហូតបាទគឺថាគាត់មានទេពកោសលសម្ដែងល្អច្បាស់លាស់ណាស់អញ្ចឹងមិនងាយរកបានទេបាទសូមឲ្យអ្នកគ្រូខ្ញុំសូមហៅអ្នកគ្រូបាទណយសំណាងសូមឲ្យអ្នកគ្រូបានឆាប់ជាហៅគាត់អ្នកម្ដាយក៏បានដែរបាទព្រោះខ្ញុំហាជាងគាត់ប្រហែលជាចិត្តអីហើយចិត្ត8ហើយបាទខ្ញុំសូមឲ្យអ្នកម្ដាយបានជាសះស្បើយពីជំងឺនេះដើម្បីបន្តបំរើមហាជនរបស់យើងតាមរយៈសិល្បករក៏ដូចជាបន្តមើលថែទាំកូនចៅបន្តទៀតព្រោះថាមិនងាយរោគទេបាទវិរៈសិល្បករយើងបាទជើងចាស់
បាទសង្ឃឹមថាគាត់នឹងបានឆាប់ជាសះស្បើយបាទបាទអរគុណសម្រាប់ប្រិមិត្តដែលខំតាមដានស្ដាប់ខ្លឹមសាររួមអំបញ្ញមិញតាំងពីដើមដល់ចប់បាទជូនពរឲ្យបងប្អូនយើងជួបប្រទះសុខចម្រើនគ្រប់គ្នាហើយមួយវិញទៀតក៏សំខាន់តៃផងដែររាល់កំហុសឆ្គងបើកើតមានដោយអចេតនាកន្លែងណាក៏សូមប្រិមិត្តអធិស្ឋានដល់រូបខ្ញុំបាទផងនឹងជួយរួមជាមតិយោបល់មកបាទហើយសម្រាប់ប្រិមិត្តដែលមិនទាន់បានចុច Subscribe ក៏សូមមេត្តាជួយចុច Subscribe ម្នាក់មួយនិងចុចរូបកណ្ដឹងផងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃសម្រាប់វេលានេះខ្ញុំបាទសូមអរគុណនិងសូមលំអរកាយគ្រប់លាបងប្អូនត្រឹមនេះសន្យាថាវិលមកជួបគ្នានៅពេលក្រោយទៀត